សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះឆានែលខ្មែរត្រាម៉ាបាននាំអារម្មណ៍បងប្អូនទៅសម្រាប់នៅព័ត៌មានថ្មីមួយទៀតដែលមានចំណងជើងថាតារាចម្រៀងលោកនីរតនានិងភរិយាចូលរួមកម្មវិធីមង្គលការហៀនៅអាខេតប៉ៃលិនស្រស់ស្អាតខ្លាំងពេករហូតធ្វើឲ្យហ្វេនៗលន់មាត់គ្រប់គ្នាថាបាទបងប្អូនប្រិយមិត្តចង់ជ្រាបកាន់តែច្បាស់ នោះ សូមអញ្ជើញបងប្អូនប្រិយមិត្តទៅសម្ដាប់នឹងទស្សនាជាមួយនឹងឆានែលខ្មែរត្រាម៉ាដោយតទៅប្រិយមិត្តបងប្អូនប្រកាសជាស្គាល់ហើយតារាចម្រៀងសម្លេងផ្អែមដែលឆក់យកដួងចិត្តបងប្អូនឲ្យលងតាមសម្លេងដ៏ក្រអួនក្រអៅរបស់លោកនីរតនាដែលជាម្ចាស់ពានខេមបូឌីយ៉ាដល់ដល់កាលទី1របស់ទូរទស្សន៍ហង្សមាសដែលកំពុងតែរស់នៅយ៉ាងមានសេចក្តីសុខ ក្រោយរៀបការរួចពួកគេក៏ទទួលបានចំណងដៃពិសេសគឺកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់ឈ្មោះលីវ៉ាន់បេលឡានីហៅថាអូនបេលបើយើងងាកមកមើលរូបសម្រស់របស់ភរិយាលោកនីរតនាវិញសម្រស់រឹតតែស្រស់ស្អាតទោះបីជាមានកូនមួយក៏ពិតមែនជាក់ស្ដែងការពីពេលថ្មីៗនេះលោកនីរតនានិងភរិយាបានអញ្ជើញទៅចូលរួម ក្នុងកម្មវិធីមង្គលការរបស់ហៀនៅឯខេត្តប៉ៃលិនកូនក្រមុំកូនកំឡោះពិតជាស្រស់ស្អាតនិងស្រស់សង្ហាខ្លាំងណាស់ជាមួយគ្នាផងនោះដែរលោកនីរតនាក៏បានបង្ហោះរូបភាពរូបថតជុំគ្នាជាមួយកូនក្រមុំកូនកំឡោះនៅក្នុងថ្ងៃជ័យសិរីសួស្តីនោះផងដែរនៅក្នុងការបង្ហោះរូបភាពយ៉ាងស្រស់ស្អាតនោះ អមជាមួយសារយ៉ាងខ្លីជូនពរគូស្វាមីភរិយាថ្មីនិងការអញ្ជើញចូលរួមពីសំណាក់ភ្ញៀវកិត្តិយសជាច្រើនរូបទៀតដោយឡែកលោកនីរតនាបានបង្ហោះសារចូលរួមមង្គលការរបស់ហៀនៅឯខេត្តប៉ៃលិនជាមួយនឹងកូនក្រមុំខ្ញុំទន្ទឹមនឹងនេះក៏មានបងប្អូនជាច្រើនបានចូលរួមខមមិនសរសើរពីរូបសម្រស់ភរិយារបស់លោកនីរតនាកំពុងតែច្រឡំកូនក្រមុំនិងកូនកំឡោះស្អាតណាស់អាយដលទាំងពីរ បាទពេលនេះគឺលោកនីរតនានិងភរិយាបានទៅចូលរួមមង្គលការនៅឯខេត្តប៉ៃលិនគឺការរបស់ហៀរបស់គាត់បាទអញ្ចឹងជូនពរឲ្យហៀរបស់លោកនីរតនាឲ្យមានសេរីសួស្តីនិងសុភមង្គលជារៀងរហូតបាទបាទព័ត៌មាននេះគឺត្រូវបញ្ចប់តែប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការទស្សនានៅ Channel ខ្មែរត្រាម៉ាបងប្អូនចូលទស្សនាហើយសូមជួយ Like និងជួយ ដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់យើងខ្ញុំជូនពរបងប្អូនប្រិយមិត្តឲ្យមានសុខភាពល្អអរគុណច្រើនសូមជម្រាបលា